យន្តហោះ ને ប៉ាល់មួយគ្រឿងរួមទាំងអ្នកដំណើរបានបាត់ការតាកតងយន្តហោះដឹកអ្នកដំណើរខ្នាតតូចរបស់ ને ប៉ាល់ដែលមានអ្នកដំណើរចំនួន22នាក់ក្នុងនោះរួមមានជនជាតិឥណ្ឌាចំនួន4នាក់បានបាត់ខ្លួននៅព្រឹកថ្ងៃទី29ខែឧសភានេះបើតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលនិងអាកាសចរ Yunoh Tara Airs 9N8ET នៅព្រឹកថ្ងៃទី29ខែឧសភាបានបាត់ការតាក់តងគណៈពេលហោះពីក្រុងភូខារាដែលមានចំណាយ២រយគីឡូម៉ែត្រទៅក្រុងចោមសោម Yunoh ដឹកអ្នកដំណើរចំនួន22នាក់នេះដឹកក្នុងនោះមានជនជាតិឥណ្ឌា4នាក់និងជនជាតិជប៉ុន3នាក់បានបាត់ការតាក់តងនៅម៉ោង9:55នាទីព្រឹកម៉ោងក្នុងស្រុកទីភ្នាក់ងារព័ត៌មាន ANI បានស្រងសំដីមន្ត្រីរដ្ឋាភិបាលលោកនេត្រាប្រាសាទសាមាថាមិនបាត់តំណាក់តំណងយន្តហោះក្រណតូចមួយគ្រឿងនេះបានហោះនៅលើក្រុងចោមសោមនិងបានបដូទីដៅទីភ្នំដូឡាគីរីយ៉ាងណាមិញមន្ត្រីប៉ូលីសនេប៉ាល់បានដាក់ការសង្ស័យថាយន្តហោះមួយនេះបានធ្លាក់ក្នុងភូមិលិតបន្ទាប់ពីការបាត់តកតងនេប៉ាល់ក៏បានបញ្ជូនឧដ្ឋមពេទ្យាជិះច្រានគ្រឿងទៅផងដែរ